អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប៉ិទ្ធជាសំណាំងមែនបុរោះម្នាក់រកឃើញត្បូងកម្ររទី3ដែលមានដំឡៃធ្វើឲ្យគាត់ខ្លាយទៅជាសេថៃមួយពោរពេញភ្នែងចាថាតើត្បូងនោះថ្លៃកម្រិតណានោះឥឡូវយើងតាមដានពរមេលលំអិតទាំងអស់គ្នាអ្នករករង អរ័យខ្នាតតូចក្នុងប្រទេសតង្សានីបានរកឃើញត្បូងដកកម្ររបំផុតរបស់ពិភពលោកមួយក្នុងខែនេះដោយគាត់បានរកឃើញត្បូងទម្ងន់ជាង6គីឡូដែលមានតម្លៃ2លានដុល្លារអាមេរិកលោកសាន់នី Larcher អាយុ52ឆ្នាំបាន klai ទៅជាមហាសេដ្ឋីត្រឹមមួយពរព្រិចភ្នែកកាលពីខែមិថុនាបន្តពីគាត់បានលក់ត្បូង សណ្สนៃពក៊ីវចំនួន2ក្រមដែលត្រូវបានគេនិយាយថាជាត្បូងដល់ធំជាងគេມັນធ្លាប់មាននៅក្នុងប្រទេសនេះដោយមានទម្ងន់សរុប15គីឡូគាត់បានលក់វាក្នុងតម្លៃ7.74000លៀនសៀលលីងតង់ហ្សេនីស្មើនឹង3.4លៀនដុល្លារអាមេរិកលោកលូសឺបានប្រកាសថា លោកនឹងសំឡាប់គោមួយក្បាលក្នុងចំណោមសត្វគោរបស់គាត់ចំនួន2000ក្បាលដើម្បីជប់លៀងហើយធ្វើការវិនិយោគនៅក្នុងសហគមន៍មូលដ្ឋានបន្តពីបានរកឃើញត្បូងចំនួន2គ្រាប់កាល2ដើមរដូវក្តៅនេះ លោកល ਾਰ សឺបានបន្តថាគាត់នឹងបន្តក្តីសុបិនរបស់គាត់ក្នុងការប្រើប្រាស់ប្រាក់ពីការលក់បាននេះគឺដើម្បីសាងសង់សាលារៀនក៏ដូចជាមណ្ឌលសុខភាពនៅក្នុងសហគមន៍របស់គាត់ផងដែរដែលមានទីតាំងនៅតំបន់ម៉ានីយារ៉ាភូមិខាងជើងតនសណៃត្រូវបានគេនិយាយថាជាត្បូងដែលមានតែនៅតំបន់ភូមិភិខាងជើងនៃប្រទេសនេះតែប៉ុណ្ណោះ ជាសំនាងពិតជាមើលមិនឃើញមែនលោកពូម្នាក់នេះคล้ายទៅជាមហាសិទ្ធិភ្លាមបន្ទាប់ពីរកឃើញត្បូងដ៏មានតម្លៃនេះទាំងពីរដុំគឺមានសរុប15គីឡូក្រាមដែលមួយដុំមានទម្ងន់6គីឡូមួយដុំទៀតមានទម្ងន់9គីឡូដែលសរុបជាតឹកប្រាក់3.4លានដុល្លារអមេរិកបន្ទាប់ពីគាត់លូហើយបន្ទាប់ពីលោកបានคล้ายទៅជាមហាសិទ្ធិ លោកមានគោលបំណងចង់ស້າງសង្គមសាលារៀននិងមណ្ឌលសុខភាពនៅក្នុងសហគមន៍របស់គាត់នេះពិតជាគំរូមែនពេលដែលមានលុយគឺចេះធ្វើការចែករំលែងក៏ដូចជាធ្វើរឿងដ៏ល្អសម្រាប់សង្គមចាតើបងប្អូនយល់យ៉ាងណាដែរសូមជួយបាញ់ចេះមតិម្នាក់មួយតើតោងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា